마영. ដើមដំណាំយើងគ្រាន់តែបន្ថែមពាក្យ
ខ្ញុំបានជួបជាមួយនឹងព្រះអង្គដែលបានជួយដល់ខ្ញុំក្នុងវេលានេះគ្រាន់តែបានបង្ហាញពីជំនាញនេះដែលបងប្អូនអាចយកទៅប្រើប្រាស់បានថាគ្រូបរាណមកថាបងប្អូនទូទាំងប្រទេសកម្ពុជាអ្នកដែលមានជំនឿទៅលើព្រះមហាសាសនានិងព្រះពុទ្ធសាសនាអាចយកទៅប្រើប្រាស់ជាប្រយោជន៍បាន